សម្លេងរន្ទះបាញ់ណាអីក៏លឺខ្លាំងម្ល៉េះពួកយើងព្រះសមុទ្រយូរមកហើយមិនដែលមានភ្លៀងធ្លាក់សោះបើសិនជាបានភ្លៀងធ្លាក់មែនយើងប្រកាសជំនាញទឹកធ្វើស្រែហើយមែនហើយមើលតើមេដូចជាងឹតខ្លាំងណាស់មែនហើយផ្ទះលបងនៅឆ្ងាយជាងគេផងយកចំណោះនេះទៅបំភ្លឺផ្លូវទៅអត់តចង់ចង់និយាយថាបកលន់បណ្ដាយភ្លៀងឆ្កែព្រុសបណ្ដាយខំខ្ញុំដូចជាមិនជឿថាមានភ្លៀងទេប៉ុន្តែភ្លៀងបន្តសូរន្ទះខ្លាំងយ៉ាងនេះគួរតែមានភ្លៀងធ្លាក់ហើយមែនទេមែនហើយវាទៅមុននេះសរន្ទះបាញ់ខ្លាំងម៉ែធ្វើឲ្យកូនយើងភ្ញាក់កញ្ញាចាប់បងរវល់ទៅណាបងជាប់ជជែកគ្នានៅផ្ទះលបងប៉ាជួនពេលក៏យូរបន្តិចទៅតាមអូនស្រួលខ្លួនណាពេលខ្លះខ្ញុំចេះតែពិលមុខហើយក្អកទៀតផងអូនសម្រាកទៅចាំព្រឹកស្អែកបងទៅរកថ្នាំមកដាំឲ្យអូនផឹកណាI'm sorry.
ស្គូលេអូកើតគុំលោតអញមកសម្រាប់អញសារ៉ាប៉ាវូសាឡេប៉ាកូមេនសេអាហ្វៀរណ៉ាប៉តគួឡាអ្នកដែលប្រេតអាគឺអញមិនមែនពួកយើងទេអញធ្វើបាបពួកយើងដោយសត្វធានបង្ខំឲ្យយើងធ្វើការគ្មានពេលសម្រាកប្រាក់ខែពួកឯងបាក់លេបពីមុខពីក្រោយឯងហឺហាឯងក្រន់បើចំណែកកម្មកោដូចជាពួកយើងនេះត្រឡប់ទៅផ្ទះវិញបានត្រឹមអាដេកធ្ងោគ្រប់គ្រប់គ្នាតើពួកឯងមានអនាគតសុខដល់ពួកយើងដែរទេមិនបាច់និយាយច្រើនទេសម្រាប់ឲ្យចាល់ទៅវាយទៅវាយទៅហឺហិចអឺយ៉ាយ៉ាตบเนี่ยตบเนี่ยกลับตาจังไรโจไปหัวไปหัวตบបបបបបអើលបាឈួនមកចូលលេផ្ទះខ្ញុំសិនអឺមកមកចូលមកបាទបាទបាទចាំមកផ្លែសិនណាចង់គូចង់រទេស្រួលប៊ូសិនហើយគូខ្ញុំនេះអត់ស្មៅតាំងពីព្រលឹមមកម្លេះអងគូលេលេក្រែនេះសិនណាបាទបាទបាទចាំបន្តិចទៀតយកទឹកថ្នោតឲ្យលបងឈួនផឹកផងណាចា ពូឯងទៅលក់ឆ្នាំងនៅខេត្តសៀមរាបហេតុអីក៏ឆាប់ត្រឡប់មកវិញម្ល៉េះហើយសៀមរាបក៏ពិបាករកស៊ីណាដែរប៉ុន្មានថ្ងៃមុននេះពួកកម្មករបានសម្លាប់អភិរក្សអង្គរម្នាក់ហើយណាដឹងទេអញ្ចឹងមានរឿងអីបានជាពួកកម្មករសម្រាប់អភិរក្សអង្គរនោះគឺព្រោះតែពួកកម្មករទាំងនោះគេឆ្អែតចិត្តឆ្អែតចិត្តចុះមានរឿងអីបានជាពួកគេឆ្អែតចិត្តគ្នារឿងស្អីក្រៅពីការគិតសង្កត់ធ្វើបាបកាត់លើកាត់កាក់នឹងទេអញ្ចឹងហើយបានជាពួកកម្មករទាំងនោះគេទ្រាំមិនបានគេនាំគ្នាវិសម្រាប់ទៅចុះអភិរក្សអង្គរនោះឈ្មោះអីជាតិខ្មែរឬក៏ជាតិបារាំងគឺជាតិបារាំងពួកបារាំងមកទុតត្រាខ្មែរមានតែការគៀបសង្កត់មើលងាយមើលថោកខ្មែរយើងទីណាក៏ដូចជាទីណាដែរនៅសុកសុកបង្កើតពន្ធដារដីស្រែហើយបង្ខំឲ្យបង្ការទៀត
និយាយពីរឿងបង្កើតខ្ញុំក៏គ្មានសមត្ថភាពនោះដែរខ្ញុំយើងនេះបារាំងកំពុងតែបង្ខំឲ្យបង្កើតគ្រប់គ្រប់គ្នាថែមទាំងពន្ធដារទៀតផងទៅរកប្រាក់ឯណាបានទៅពូពីសាទឹកថ្មសិនទៅមកពីឆ្ងាយប្រហែលជាស្រេកទឹកខ្លាំងហើយអ្នកឈួនមានបានឃើញគេវាយប្រាំងដោយផ្ទាល់ភ្នែកដែរទេខ្ញុំបានជញ្ឈោះមើលទៀតផងសំមកវាហើយអាពើបារាំងសង្កត់កលខ្មែរអរិស្រាប់ទៅចាស់បើសិនជាខ្ញុំនៅទីនោះប្រកបជាពលះពេកជាមួយពួកកម្មករទាំងនោះជាមិនខានអើបានហើយកុំនិយាយប្រេះផ្ដាតើតកស្គាល់ទេរឿងនេះគឺមានបញ្ហាធំអ្នកទាំងអស់គ្នាចេះតែយកពាក្យអង្វរកមកនិយាយជាមួយខ្ញុំប៉ុន្តែបារាំងចៅហ្វាយធំរបស់យើងនោះគេមិនទទួលយកពាក្យអង្វររបស់អ្នករកគ្នាទេអ្នកណាក៏និយាយថាគ្មានប្រាក់គ្រប់គ្រប់គ្នាបញ្ហានេះខ្ញុំយល់ប៉ុន្តែខ្ញុំគ្រាន់តែជួយពន្យាពេលឲ្យអ្នកទាំងអស់គ្នាបានតែបញ្ហាបងពុនអ្នកណាម្នាក់ក៏គិតមិនរួចពីបងពុនដែរជម្រាបលោកមេឃុំតែខ្ញុំក៏ពងសន្សំប្រាក់ដើម្បីយកទៅបង្កើតខ្ញុំរកមិនទាន់តែគ្រប់ផងឥឡូវត្រូវបងពុនដូចស្រែទៀតតើឲ្យខ្ញុំទៅរកប្រាក់ឯណាបានទាន់ចិត្តទៅហាបញ្ហានេះមិនត្រូវយកមកសួរខ្ញុំទេត្រូវសួរខាងប៉ូលីសតើគេព្រមលើកលែងឲ្យពួកអ្នកដើរគ្មានកាតបានដែរឬអត់សំទោសលោកមេឃុំប្តីខ្ញុំដេកឈឺនៅឯផ្ទះកូនខ្ញុំគ្រុនក្តៅទៀតខ្ញុំសុំយកកូនទៅផ្ទះច្រកថ្នាំសិនណែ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 ឲ្យមានទៅដឹងថាគេកំពុងតែប្រជុំដែរទេអត់ទេពីអំពូលោកយាយវាយធំសុថាមីងបានបងពុនរនៅចាស់នៅពេលលោកអាយឌីណាប៉ាសអង្កោប៉ាយេមស៊ីពូកោពូកោណាតេប៉ាសអង្កោប៉ាយេអ៊ីហ្វូកែលប៉ាយេវីតលោកយាយវាយប្រាប់ឲ្យមីងទៅបងពុនសិនបើមិនអញ្ចឹងគាត់មិនឲ្យចេញទៅវិញទេសូមលោកអាណិតខ្ញុំផងកូនខ្ញុំក៏ឈឺប្តីខ្ញុំក៏ឈឺនៅឯផ្ទះចាំថ្ងៃក្រោយខ្ញុំរកប្រាក់មកបង់ជូនលោកសេសំហ្វងអេសុងម៉ារីសុងម៉ាឡានដងដែរប៉ាការ៉ាឡាប្រសិនណហ្វមស៊ីអំពូស៊ីបសេគីណេប៉េប៉ាសេរ៉ុងជេតេអ៊ំប្រីសុងអាឡូស៊ីតានីBonjour monsieur, pourquoi venez-vous sans provenir? Vous travaillez comme un imbécile, c'est la raison pour laquelle vous n'avez pas le temps de percevoir ces impôts. Je me demande à quoi vous sert ce travail de chef de commune. Pardon monsieur, il ne faut pas vous mettre en colère. Je suis justement en train d'accomplir mon travail, voyez-vous, ça soit en tête. Bien, je vous laisse travailler, mais je vous préviens,
La prochaine fois, si vous ne savez pas m'adresser l'argent des impôts, c'est moi-même qui viendrai les percevoir. និយាយអញ្ចឹងរឿងពុនកាលពីឆ្នាំមុននឹងឆ្នាំនេះមិនក៏ឡើងខុសគ្នាច្រើនមែនណាយើងក្រំមកលើបង្កានតែអ្នកស្រុកភូមិយើងវិញព្រោះទៅលើបង្កានក៏គ្មានផងប៉ុន្តែពុនឆ្នាំនេះឡើងខ្លាំងណាស់បើតាមខ្ញុំស្មានប្រហែលជាបារាំងវាអស់ប្រាក់ច្បាំងជាមួយនឹងអាឡឺម៉ង់ហើយនេះបានជាគេដំឡើងពុនមានបង្កើតពុនដតីទៀតសមយ៉ាងដែរបើតាមខ្ញុំសង្កល់មើលតាំងពីលោកប៊ូដូវ៉ាន់មកធ្វើជារេស៊ីដង់សុពេរយើងនៅស្រុកខ្មែរគាត់គិតតែពីដំឡើងពុនបង្កើនពុននេះពុននោះមិនចេះចប់បារាំងមកត្រួតត្រានៅស្រុកខ្មែរយើងមិនសូវបានជួយសានសង់សាលារៀនមន្ទីរពេទ្យដូចនៅស្រុកយួនទេតែបបាយជាសង់គេសង់តែកន្លែងកំសាន្តសម្រាប់បារាំងគ្នាគេទៅកំសាន្តហឺដូចជានៅកំពូលភ្នំបូកគោជាដើមសវណ្ណឯងឈប់និយាយទៀតទៅបាននិយាយពីរឿងគេធ្វើបាបខ្ញុំកាន់តែឈឺចាំទៅទៀតឥឡូវយើងគិតតែពីរឿងរៀងរៀងខ្លួនទៅដើម្បីកុំឲ្យគេមកធ្វើបាបយើងតទៅទៀតហឺគិតនេះច្បាស់ជាគិតហើយបញ្ហាចំពោះមុខគឺយើងត្រូវខំរកប្រាក់ដើម្បីយកតបងពុនឲ្យគេយើងយកឆ្នាំទៅលក់នៅឯផ្សារសង្ឃឹមថានឹងសន្សំបានប្រាក់ខ្លះឈប់គិតទៅយើងដើរមួយចំហៀងគិតមួយចំហៀងទៅតោះយើងមិនចេញដំណើរទៅមុខទៀតហើយសំឡាញ់គ្នាស្គាល់ចិត្តឯងច្បាស់ណាស់ឯងក៏ស្គាល់ចិត្តគ្នាច្បាស់ដែរមែនទេអ្នកស្រុកយើងកំពុងតែក្តៅក្រហាយនឹងរីស្ដងបារាំងនោះខ្លាំងណាស់ដូចសម្លាញ់ឯងឃើញស្រាប់ហើយរឿងឯងមិនឃើញអាបារាំងបាត់ទេវាធ្វើបានអ្នកស្រុកយើងដែលអត់លុយបង់ពន្ធឲ្យវាតែធ្វើមិនទៅពួកម៉ាបើស្រុកយើងខ្ញុំគេគេជាច្បាយត្រួតត្រាលើក្បាលខ្មែរយើងគ្រប់គ្រប់គ្នាអស់មួយនគរទៅហើយគេចង់ធ្វើបាបពួកយើងបែបណាក៏គ្មានណាហ៊ានក្អកជាមួយគេដែរសម្លាញ់ឯងនិយាយត្រូវហើយតែបើយើងទាំងអស់គ្នាចេះតែនៅទ្រាំឲ្យវាសង្កត់លើមួយថ្ងៃខ្លាំងបន្តិចទៅថ្ងៃមុខមិនទៅជាយ៉ាងណាអញ្ចឹងសម្លាញ់ឯងគិតយ៉ាងម៉េចមានប៉ុនឯងនឹងអញនេះគេហៅថាអ្នកសម្រាប់អាចរំលោះចិត្តទាំងមូលពីខ្ញុំបារាំងបានទេគ្នានិយាយនេះមិនមែនគ្នាចង់សោយរីកទេព្រោះស្ដេចផែនដីយើងសពថ្ងៃនេះក៏នៅតែបារាំងត្រួតត្រាពីលើដែរបើសិនជាគ្នាឬក៏ឯងបានធ្វើជាស្ដេចមែននោះក៏គេចមិនរួចពីបារាំងត្រួតដែរបើឯងយល់អញ្ចឹងទៅហើយខំនិយាយពីរឿងរ៉េសេដង់បារាំងធ្វើបាបពួកយើងធ្វើអីទៀតនាំតែរួយមាត់ទេសំបីអាស្ដេចផងនៅមិនហ៊ានក្អកជាមួយលោកបារាំងសេះច
ុះទម្រាំមនុស្សសម្រាប់ធនយ៉ាងពួកយើងនេះឲ្យអញធ្វើម៉េចទៅហឺស៊ូទ្រាំតាមកម្មជាតិយើងទៅអញកុំគិតដល់ម្លឹងពេកនាំតែសង្កត់គិតទេអ្នកសម្លាញ់បើការងារណាហួសសមត្ថភាពធ្វើមិនបានក៏នៅមានការងារខ្លះដែលយើងអាចធ្វើបានដែរមែនទេអញនិយាយទៅមើលការងារស្អីគ្នាចង់សម្លាប់រិះសិបងបាត់ឯឲ្យបានគ្នាយល់ថាបើយើងសម្លាប់បារាំងនោះបានគឺចាត់ទុកថាជាជោគជ័យមួយដ៏ធំណាស់សម្រាប់ប្រជារាស្ត្រនៅកំពង់ឆ្នាំងយើងព្រោះអ្នកណាក៏លើកតែធូរនៅអំណាចផ្ដាច់ការរបស់បារាំងនោះដែរព្រោះម៉ែនិយាយអញ្ចឹងក៏ល្អដែរចិត្តឯងដូចចិត្តអញតែឯងកុំភ្លេចថាភ្នែកបារាំងច្រើនដូចភ្នែកមនុស្សបើយើងសម្លាប់គេរួចយើងរត់គេចទៅណាក៏មិនរួចដែរទីបំផុតគេសម្លាប់យើងវិញទៅដែរត្រូវហើយប៉ុន្តែបើសាវតាខ្មែរមិនកាន់ជើងបារាំងទេគួរទុកឈ្មោះយើងទាំងពីរនាក់ឲ្យកូនខ្មែរចំនួនក្រោយបានស្គាល់ផងបើឯងខ្លាចស្លាប់គ្នាឈប់និយាយហើយឯងនិយាយទៀតទៅព្រោះម៉ាឯងសង្វឹងទឹកថ្នោតទៀតដឹងបើឯងសង្វឹងគ្នាឈប់ស្រាប់អើយគ្រឿងសង្វឹងគ្រាន់តែបន្ធូរទុកព្រួយម្ដងមកកាលប៉ុណ្ណោះពាក្យដែលយើងនិយាយគ្នាមិញមិនមែនសង្វឹងទេឯងកុំយល់ខុសឲ្យសោះអញ្ចឹងឯងមានវិធីអីសម្រាប់អាប្រាំនោះបានដំបូងយើងប្រដាប្រមូលបាក់ពួកឲ្យបានច្រើនសិនហើយយើងនាំគ្នាទៅសម្រាប់អាបារាំងនោះនៅពេលដែលវាដើរទៅទៀតពំដានៅតាមឃុំសម្រាប់ចឹងចោះគ្នាយកស្របតាមឯងទាំងស្រុងទៅផ្សារកុំភ្លេចទិញព្រីកាផងណាចាអ្នកចាំខ្ញុំទិញផ្ញើម៉ងសវណ្ណបងបត់ម៉ងគ្នាទៅណាបានណានឹងខ្ញុំទៅផ្សារណាតន់រួចចាស់តន់បានឲ្យទូនឹងយកស្កតទៅលក់នឹងណាហើយចាប់បងបុតនឹងបងសវណ្ណទៅកំពង់ឆ្នាំងធ្វើអីអត់មានកាត់ផងមិនខ្លាចប៉ូលីសឆាយឆេទេខ្ញុំនឹងសវណ្ណទៅផ្សារកំពង់ឆ្នាំងលឺថាប៉ូលីសឆាយកាត់ដែរប៉ុន្តែចាំបាច់ត្រូវតែយកឆ្នាំងទៅលក់ដើម្បីយកប្រាក់មកបង់ពន្ធប៉ាត់មែនទេអញ្ចឹងជួយត្រីអស់ផងតែកំភ្លេចពេលទៅដល់កំពង់ឆ្នាំងត្រឡប់មកវិញកំភ្លេចទិញដង្កៀបមួយផ្ញើខ្ញុំផងណាផ្ដាំខ្ញុំឬក៏ផ្ដាំសវណ្ណអ្នកទាំងពីរអ្នកណាក៏បានដែរអត់ប៉ុន្តែខ្ញុំគ្មានអូមិនអីទេត្រឹមតែដង្កៀបមួយខ្ញុំអាចរកបានខ្ញុំឃើញទិញយកមកផ្ញើប៉ុន្តែកំភ្លេចអាចមើលប្រពន្ធកូនខ្ញុំផងណាកំប្រួយ
ខ្ញុំនឹងឧស្សាហ៍ទៅលេងនឹងគាត់អនេះចាស់ក៏ម្នាក់មកស្រាក់ទៅហូបតាមផ្លូវទេនេះតាជើងម៉ាទៅនឹងទៅដាក់ស្គរទៅដាក់ទឹកក៏ល្អដែរគេវាជាល្អណាស់ស្អាតនៅម៉ាដែរបុតណាតាផ្លាក់នោះគេចង់ធ្វើម៉េចមិនក៏មិនមើលអសគ្មានទេគេគ្រាន់តែគូររូបរទេសគ្មានសរសៃអសទេបានអញ្ចឹងជាសញ្ញាឲ្យយើងចោលរទេសហើយប្រយ័ត្នគេពីណីណាមិនអីទេបុតអូនពាក់មុខសមដូចជាប៉ូលីសមែនទេមែនហើយយើងកុំខ្លាចបកកាតឲ្យគេទៅច្បាស់ជាគេមកឆែកកាតហើយកាតកាតម៉ាទៅនេះទៅដាក់ស្គរដាក់ស្គរក៏ល្អដែរគេជាល្អមកពីក្រាំងនេះបានមិនបានជាមិនបផុនបានព្រោះមិនទាន់មានលុយបើគ្មានលុយមិនក៏មានរបស់ទៅមានលក់របស់ទាំងអស់នេះមិនមែនខ្ញុំទិញផ្ដាច់មុខទេគឺអ្នកស្រុកក្រាំងលាវផ្ញើឲ្យយកមកលក់ដើម្បីយកលុយទៅបង់ពុនលោចេះរកលុយទៅបង់ពុនអញ្ចឹងល្អហើយឃើញទេមិនតាន់ទាំងជួបបរោផងក៏មកឆែកកាតយើងទាំងព្រឹកទៅហើយបើសិនជាគ្មានកាតវិញចាំបាក់គេត្របាក់លៀបទាំងអស់ហើយបុតអែងចាំមើលណាមិនយូរទេច្បាស់ជាមានម្នាក់ទៀតមកជាមិនខានចាំវាមកធ្វើអីទៀតមកទៀតធ្វើផាស៊ីនេះណាលោកមិនតាន់ដាច់ផងនេះក៏មកទៀតផាស៊ីឬលោកដាច់ឬក៏មិនដាច់នោះគេមិនគិតទេឲ្យតែជាងដាក់របស់លោកណាគេត្រូវតែមកយកផាស៊ីអញ្ចឹងហើយបាទស៊ីគាត់ចាំមើលខ្លាំងលោកបាយតាមកចាំមើលចាំមើលបងលោកមកទៀតហើយណ៎ម្ដងនេះពិតជាមានបញ្ហាហើយសវណ្ណគេចង់ឆែករកអីទៀតមិនគ្នាមិនដឹងដែរហាលោកតានេះជាក្តាស់អីមិនដឹកកំហុសរបស់ខ្លួនទេកំហុសស្អីទៅមិនមិនមើលទៅមើលមិនយល់បានជាខ្ញុំស៊ូអ្នកឯងមិនដឹងថាកន្លែងនេះគេហាមមិនឲ្យចោលរទេសទេត្រង់ណាដែលគេហាមមិនឲ្យចោលមិនក៏មិនមើលផ្លាកផ្លាកនេះហ៎ណ៎ហើយក្រែងផ្លាកនោះគេឲ្យចោលត្រង់ហ្នឹងហ៎មិនមែនទេនៅណាបានជាបញ្ចុះផ្លាកសញ្ញានោះលោកហេតុអីបានជាលោកមិនសរសេរអសរហាមកុំឲ្យចោលបើលោកគូរូបរទេសបានន័យថាអរទេសចតហើយកុំនិយាយច្រើនទៅប៉ុបលីដើម្បីបង់ផាកពីនេះមកលក់របស់បន្តិចបន្តួច
ដើម្បីសន្សំលុយទៅបងពុនមិនទាន់ទៅបានផងបានជាបន្ថែមពុនពីនៃថែមទៀតមិនដែរបងយើងលក់ទៀតឬក៏យ៉ាងម៉េចបានមិនលក់មានតែដឹកអីវ៉ាន់យើងយកទៅវិញមានតែផ្លូវត្រឡប់ទៅវិញទេអ្នកផ្ទះខ្ញុំពេលខ្ញុំចេញមកគេមិនសូវជាផងតោះតោះទៅកទៅចូលបដក្នុងភូមិយើងនឹងហើយណាអាប្រាំមកតោះពួកយើងឆាប់ទៅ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 តបងជួនបងឯងនំគេមកបែរណាខ្ញុំទៅតមកពីជលមន់ចុះអ្នកទាំងពីរមកពីណាដែរពួកខ្ញុំទៅមកកាប់ដីនោះលបងជួនផ្ទះខ្ញុំសិនលបងមិនដែរបានមកលេងផ្ទះខ្ញុំសោះអើមិនអីទេយើងអ្នកស្រុកជាមួយគ្នាតាចាំបាច់គិនអញ្ចឹងធ្វើអីណែណាចាំណាថ្ងៃក្រោយតាយល់តាតាទៅទៅថាដែរដែរអេឈប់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 អេឈប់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 អូឈប់ឡើយសំដានណែណាប្រាំងមកប្រាំងមកប្រាំងមកប្រាំងចូលមកដល់ក្នុងភូមិយើងហើយហ្នឹងហើយចាប់រត់ទៅនាំជូនដល់ទៅចាប់រត់ទៅពួកប្រាំងនាំទានចូលមកដល់ភូមិយើងហើយប្រកបជាអរិយសិទ្ធិដងបាត់ដែរនោះហើយយើងក៏គ្មានកាប់ដែរឆាប់គេចខ្លួនពីទៅតតតតយើងឆាប់ទៅតាមផ្លូវនោះទៅតយើងទៅទៅដល់លឿនលឿនតលឿនទៅណាតតឆាប់ទៅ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 ceux qui se sont seront emprisonnés. Il vient. Deuxième. សំឡោកុំធ្លាប់ខ្ញុំអីបើខ្ញុំមានលុយខ្ញុំនឹងបង់ជូនលោកភ្លាម
សំពះលុយមិនព្រមយកទៅបងពុនសំពះអាចក្រៃនេះខ្ញុំសូមបងលោកកុំធ្វើបាបខ្ញុំអីអើយកុំបាយគេឈប់បាយគេលោកធ្វើបាបនេះដូចជាសាហាវពេកហើយខ្ញុំតាមបទាពុនហើយដល់ក៏ហ៊ានវាយធ្វើបាបពុនអ្នកស្រុកយើងបែបនេះកុំធ្វើបាបចៅខ្ញុំកុំធ្វើបាបចៅខ្ញុំនៅក្រាន់បាទីពួកឯងទាំងអស់គ្នានេះធ្វើឲ្យលោកធំអញដេកមិនបានសម្រាប់មនុស្សរឿងសុវ័យដីមនុស្សមានតែតងអីជាមួយនឹងពួកខ្ញុំមកពីក្បាលពួកឯងនេះវារឹងមិនព្រមបងពុនជូនទីឆ្ងាយ Ceux qui ne payent pas iront à la préfecture. Je ne tolérerai aucune exception. Chop nom kia krok oi lue lang. A chang ai, ai chang ngop ae. Dư, đờ đư. Dư. Nè, a chkai bọp ra bọt tê. Puok aing ay ko akrok khlang mle. ធ្វើបាបបានតែខ្មែរគ្នាឯងទេពួកអាចៃបារាំងទៅទៅអាចៃគេលាញ់ទៅទៀតអេបៀនអ៊ីម៉ាតេតេឌីពូពូឌីហ្វ្រង់សេមីស៊ីវូម៉ាវេអិនស៊ុលតេអេពូតាន់មេពូពូរ៉េដូនេឌីកុនសេយអាយឥនអ៊ិនសូលអង់តេលគីវូអង្ហ្វឺមេឡាអេសាន់ណូរីទ័រវីវីវីLuna! Chẳng mua mà! Chuông! Cũng treo trang! Vì những anh phải giói tí! Họ cao một tâm ở đó! Cũng ai thua bắt đầy bắt đá! Ê! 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 Luna! អូកុំចាំអីទៅខ្មែរណាកុំចាំកុំចាំអីណាឈប់ចាំតែកុំចាំអីណាតិចទៀតទុកមកវិញហើយកុំចាំណាតិចទៀតមកវិញហើយកុំចាំបងស្រីបងស្រីកាត់អីបានជាស្នេហ៍ហើយចិត្តក៏អត់អញ្ចឹងដែរតែអស់កម្លាំងជួនកាលខ្ញុំក្អកទៀតផងតំបងសវណ្ណមកវិញហាញ់តាចាំម៉េចមានបានជួបនឹងបងសាទេអត់ទេប្រហែលខែក្រោយទើបគេបញ្ជូនឲ្យត្រឡប់មកវិញចាំបងបត់ក៏មិនតាន់ត្រឡប់មកវិញទេបងសវណ្ណមកវិញហើយទើបបាយគ្នាមុននេះអូខ្ញុំរកបានតាគៀបហើយតាន់មើលមើលពេញចិត្តទេខ្ញុំគ្រាន់តែនិយាយលេងសោះបងក៏ទិញយកមកផ្ញើខ្ញុំមែនតែបងខាត់បងប្រាក់ច្រើនហើយចាំខ្ញុំទៅយកប្រាក់មកសងបងវិញរបស់តែទួអញ្ចឹងវាមិនថ្លៃប្រមាណទេប៉ុន្តែប្រាក់ពិបាករកណាស់
ខ្ញុំមិនដាច់ចិត្តយកទៅទេអញ្ចឹងទេកុំអីប៉ឹងបើគាត់ឲ្យហើយនឹងទទួលយកទៅចាអរគុណបងតំខ្ញុំត្រឡប់ទៅវិញហើយចាំចាំពេលក្រោយខ្ញុំមកលេងនៅបងទៀតចាំអានអាយចង់សម្លាប់គ្នាអាជួនអាយក៏កំសាមដែរអានៅក្បាច់គុណអាយឥឡូវនេះក្រាន់បើមែនអញ្ចឹងយប់នេះយើងនាំគ្នាហាត់ក្បាច់គុណទាំងអស់គ្នាបានអូស្បាន់បុតប៉ាងបានកមកដែរបាទអូយប់នេះជួបជុំគ្នាល្អណាស់ណោះអឺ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 អូមើលណោះអូអាឡាចាចាអូអូចាអឺដាដាមកអឺកាប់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 ឆ្លងណាកាប់អឺខ្ញុំម្ដងតែបើបងជូនគាត់នេះអូដើរអូស្នូដើរទៅផ្ទះទីក្បាច់ខ្មែរបើយើងមែនបងអូអេបងមកខាងនោះបងបាត់ទៅតាមដែរអូទៅទៅតាមហាលហ៊ុនមែនណាពួកយើងកំពុងតែចង់ជួបមុខអ្នកប្រៃខ្មែរយូរមកហើយមែនណាឥឡូវស្រាប់តែបានជួបតែម្ដងអាមកមកពួកយើងមកគេចែកគ្នាលេងសិនមកអូចែកគ្នាសិនចឹងចឹងតោះតោះចូលតោះអ្នកប្រៃខ្មែរមិនទាន់ឃើញថ្មីដៃរបស់អ្នកក្រាំងលឿម្ដងណាសោះឆ្នាំនេះលបងមកឬគូសាក់គ្នាជាមួយអ្នកប្រៃខ្មែរម្ដងទៅមើលអ្នកប្រៃខ្មែរមកម្ដងណាដែលថាមិនអួតពីរឿងកាប់ចាក់នោះអ្នកណាមិនដឹងថាលបងជួននិងលបងនៅគឺជាជើងឯកទោះជាមិនអួតក៏គេដឹងដែរជើងឯកខ្ញុំបានតែត្រឹមការពីខ្លួនឯងតែប៉ុណ្ណោះមិនមែនជើងឯកខាងប្លន់កាប់ចាក់ឬធ្វើបាបគេឯងនោះទេបានហើយបានហើយមិនបាច់សើស្អីទេអារឿងអួតអាងនោះបានត្រឹមតែគេស្អប់នឹងវាកើតរឿងរាវគ្មានបានចំណេញស្អីទេតើណែបូនជួនមានការអីឆាប់និយាយទៅត្រូវហើយមានការអីនិយាយទៅបងប្អូនទាំងអស់គ្នាខ្ញុំទាំងពីរនាក់នេះបានសួរចិត្តគ្នារួចទៅហើយត្រូវតែសម្លាប់អាបារាំងប៉ាដេះនោះឲ្យបានបើពួកខ្ញុំសម្លាប់មិនបានទេដាច់ខាតមិនឲ្យគេហៅថាជើងឯងព្រៃខ្មែរដែរត្រូវហើយបងចង់សម្លាប់បារាំងដើម្បីត្រឹមតែចង់ឲ្យល្បីឈ្មោះទេដឹងអ្ហ៎ខ្ញុំសរសើរពុំឯងចេះសួរក្រាន់បាប៉ុន្តែពុំឯងនៅកប់គំនិតបន្តិចត្រង់មិនចេះឲ្យយោបល់ដល់គ្នាតែខ្ញុំសម្លាញ់ឯងពិតជាយល់ថាបើខ្មែរគ្នាឯងគឺមកពីគំនិតផ្ទាល់ខ្លួនប៉ុន្តែជួនខ្ញុំមានគំនិតចង់សម្លាប់បារាំងកំណាច់នេះក្នុងនាមខ្មែរម្នាក់ដែលមិនសុខចិត្តនឹងអំពើជាជន់របស់ពួកបារាំងទាំងនេះពួកខ្ញុំមិនចូលរួមដែរតែទៅរួមណារឿងនេះមិនមែនកំ pl ែងទេគឺមានស្លាប់មានរស់មានស៊ីមានសងបារាំងគេមានអំណាចលើយើងបើយើងសម្លាប់គេបានម្នាក់
គេក៏អាចសម្លាប់យើង10 20នាក់ដូច្នេះបងប្អូនត្រូវគិតឲ្យច្បាស់រីឯពួកចៃបារាំងវិញវាចាំតែជួយចាំយើងឲ្យបារាំងធ្វើទោសដើម្បីផ្គាប់គុណយកបុណ្យស័ក្តិតែប៉ុណ្ណោះបាទបងប្អូនណាស្ម័គ្រចិត្តសម្លាប់បារាំងឈ្មោះបដិះនេះបងប្អូនត្រូវតតាំងចិត្តឲ្យរួចជាមុនថាបើយើងហ៊ានសម្លាប់បារាំងបារាំងនឹងសម្លាប់យើងវិញតែបើបងប្អូននៅអាឡោះអាឡៃប្រពន្ធកូនសូមបងប្អូនកុំចូលរួមក្នុងល្បែងនេះជាមួយខ្ញុំអត់សោះយល់ទេបងប្អូនទាំងអស់គ្នាយល់អឺសវណ្ណសវណ្ណអើយអេបងដូចជាបងពុតហើយអស់ហ្នឹងពុតមែនបងទៅបាក់ទ្វារគាត់ផងក្រែងគាត់មានកាអីគ្មានរឿងអីក្រានពីរឿងមេឃុំទីពុនទៀតហើយហើយអារឿងដីស្រែក្បែរដើមថ្នោតហ្នឹងវាមិនចេះចំមិនចេះហើយសោះអើសវណ្ណសវណ្ណអើបងទៅបើកទ្វារឲ្យគាត់ផងក្រែងគាត់មានកាអីហើយមកបុនមកចូលមកបាយហើយនៅហ្នឹងកំពុងទៅហូបបាយបានបន្តិចខ្ញុំគិតថាមកពីថ្ងៃដែរប៉ុន្តែគ្នាយើងនៅភូមិខាងកើតភូមិខាងលិចចេះតែមកសួរយោបល់ពីគ្នាពីរឿងប្រាក់ពន្ធអ្នកខ្លះមិនទាន់តែមានលុយបង់កាតផងហើយមកកុំគិតច្រើនពេកមកហូបបាយជុំគ្នាសិនរួចហើយចាំគិតទៀតអេកុំអាខ្ញុំមានរឿងចង់និយាយជាមួយឯងបន្តិចមកគេមកបបោបងទៅភ្នំពេញនៅថ្ងៃស្អែកនេះជាមួយគេទៅមិននឹងកើតបើបងនឹងបងបុតមិនណាតាអ្នកភូមិជើងមកពីគ្រូកាងងារជាមួយអ្នកណាបងទៅមិនយូរទេបងចង់ទៅមើលប្អូនសាតតាគេត្រឡប់មកវិញហើយឬនៅមែនហើយតុងខ្ញុំមកបបោសវណ្ណទៅសួរមើលក្រែងលោបានជួបសាតគេមកវិញនេះថាអាឡម៉ង់ចាញ់បារាំងហើយណាបំទៅក៏ទៅចុះតែកុំភ្លេចយកកាតទៅផងព្រោះប៉ូលីសឆែកទៅមើលមកណាពិបាកខ្លាំងណាស់អញ្ចឹងខ្សែជើងទៅព្រឹងពេញទាំងអស់គ្នាThank you.
ពូមានកាយក្មួយលោកពូថ្ងៃនេះមិនក៏មានព្រះសង្ឃនិមន្តចូលវាំងច្រើនម្ល៉េះថ្ងៃនេះលោករេសដង់សុពរយោបរិវងនិមន្តព្រះសង្ឃ5អង្គសូត្រធម៌និងមានធម្មធិកសម្ដែងធម៌ទេសនាផងហើយចុះខាងនោះគេធ្វើឲ្យដែរលោកពូរងខាងនោះគេទុកសម្រាប់ល្ខោនលួងសម្ដែងឲ្យរៀងមើលដែលបារាំងច្បាំងឈ្នះអាលម៉ង់ឯកន្លែងនោះមួយទៀតគេទុកលេងភ្លេងបារាំងហើយចុះខ្មួយមកពីណាដែរបានជាមិនដឹងបានខ្ញុំមកពីក្រាំងលាវអូខ្ញុំគ្រាន់តែដឹងថាបារាំងឈ្នះច្បាំងហេតុនេះទើបខ្ញុំមករកប្អូនក្រាំងលាវគេបានត្រឡប់មកវិញឪពុកអូអ្នកដែលជួយច្បាំងបារាំងនោះគេមិនទាន់ឲ្យត្រឡប់មកវិញទេបើទោះជាបានមកនោះក៏មិនទាន់បានមកភ្លាមៗដែរព្រោះធ្វើដំណើរតាមកប៉ាល់ទឹកនោះក៏យូរខែណាស់ទើបបានមកដល់ស្រុកយើងចុះមួយចង់ទៅណាវិញខ្ញុំចង់ទៅកន្លែងសម្រាប់ព្រោះព្រឹកស្អែកនេះខ្ញុំត្រូវត្រឡប់ទៅស្រុកវិញក៏បើទៅឯក្មួយចាំមើលការប្រគំភ្លេងបារាំងសិនទៅនឹងយេកនេះលោកខុនសំណោះធុចលេងភ្លេងបារាំងឲ្យមហាជនមើលចាំមើលរំអប់ទៅពូញៀនចាំមើលគេទៅអញ្ចឹងពូគិតលឿក្មួយសិនហើយណាចេះនេះយើងមិនអាចទៅចាំមើលដំត្រីគេម្ដងមិននេះបានមើលទេណាសវណ្ណអីក៏ឯងមិននិយាយអញ្ចឹងគ្នាគ្មានទឹកចិត្តចង់ទៅមើលទេបងយើងឆាប់ទៅរកកន្លែងសម្រាប់ទៅព្រឹកស្អែកត្រឡប់ទៅកំពង់ឆ្នាំងវិញហើយហើយអំស្រីបងអត់ពីខ្ញុំទៅសូមអង្គមេត្តាជួយមើលកូនហើយនឹងប្តីខ្ញុំផងកុំព្រួយអីតំត្រូវគិតដល់ខ្លួនឯងផងប្រឹងប្រែឆាប់ជាណាតំខ្ញុំគ្មានសង្ឃឹមទេជីវិតខ្ញុំបែបនេះអំជាសមោចទៅទីបានឃើញជាចុងក្រោយផងកុំមកដល់ហើយខ្ញុំចំណងនៅជាមួយកូនទេតំក្មួយយ៉ាងម៉េចហើយតំសុំចៅទៅឲ្យបងទីដីសក់ណាតំឲ្យក្មួយតំមិនសមណាមើលអមណិតក្មួយឯងណាក្មួយឯងនៅក្មេងគួរឲ្យអណិតណាស់កូនឯងក៏នៅតូចមិនគួរអាយុខ្លីបែបនេះតំ
ចុះមកលើផ្ទះខ្ញុំមានរឿងអីហេតុអីបានជំនួសអ៊ូអមលេះតោះតុងអូនយ៉ាងម៉េចនឹងតុងអូនល្អនឹងបងគឺបងទេបានមិនល្អនឹងអូនពេលអង្គមានជំងឺបងបានគិតតែឈឺពីអូនតុងបងបងបដាភាពកក់ក្ដៅឲ្យអូនសវណ្ណខ្ញុំសូមចូលរួមមរណៈទុកថ្ងៃនេះជាមួយឯងដែរឯងកាត់ចិត្តទៅណាតុងពេលនេះអូនលាចាក់លោកនេះទៅហើយអាចាប់ទៅពេលនេះតទៅអូនក៏អស់បញ្ហាពីការរត់ប្រាក់បង្ការហើយនឹងបងបងពន្ធទៀតហើយតងខ្ញុំសូមអរគុណពូមីដែលបានមកជួយកំដរសពប្រពន្ធខ្ញុំខ្ញុំគ្មានអ្វីតបស្នងក្រៅពីម្រាមដៃដប់នេះទេមិនអីទេក្មួយជើងជាអ្នកចិត្តខាងត្រូវតែជួយមើលគ្នាអញ្ចឹងហើយណាក្មួយអ្នកតំណាតែប្តីមិនណៃតែឈឺតែម្នាក់ឯងគ្មានអ្នកណាថែទាំមានប្តីដូចជាអត់ប្តីអារឿងហ្នឹងណាមិនអាចបន្តគួយសវណ្ណបានទេឆោមើលគួយសវណ្ណណាខំតលក់ឆ្នាំរកប្រាក់ទិញថ្នាំមកឲ្យប្រពន្ធផឹកតែបញ្ហាសំខាន់នោះគឺអារឿងរលុយប្រពន្ធបង្កើតស្អីគេនោះហើយប៉ុន្តែខ្ញុំនៅមិនតន់អស់ចិត្តនឹងនាងតំមិនគួរស្រាប់ចោលកូនចោលប្តីទាំងក្មេងខ្ចីអញ្ចឹងសោះពូនឹងមាននិយាយថាអ្នកណាស្លាប់ក៏នៅតំប្រពន្ធសវណ្ណនឹងណាហេបងតំស្លាប់ចាប់បងសវណ្ណក៏មានដឹងទេមីងខ្ញុំលឺថាគាត់ទៅលក់ឆ្នាំនៅឯខេត្តឯណោះសវណ្ណត្រឡប់មកវិញហើយតែមកមិនតន់នឹងហាប្រពន្ធទៀតផងហេសង្ខារមនុស្សមិនទៀងទាត់ទេណាហើយចុះក្មួយតន់ឆាប់ទៅជួយរៀបចំធូបទៀនទៅជួយបំជាមួយនឹងមីងឯងទៅណាចាThank you.
តំអោបងសវណ្ណបងមកពីណាហ្នឹងមកបងចេញគេលេងបងមកលេងណាចុះពូហើយនឹងមីងគាត់តំណបាត់ហើយអូនគាត់ដឹកស្គាល់យកទៅឲ្យគេតាំងពីព្រឹកម្លេះមកតាំងតើបងជួយបងឃើញតាំងធ្វើការរាល់ថ្ងៃបែបនេះគួរអរណាស់ណាអញ្ចឹងហើយតើបងមកជួយខ្ញុំមែនទេទូហឹងបងមកបានជួយអូនពេញដៃពេញជើងមែនតើបងក៏អស់ចិនហើយយ៉ាងទៀតបងមានរឿងអីទៅគឺបងបានស្ដីទៅដឹងអូនរួចហើយប៉ុន្តែបងនៅបារម្ភទៀតបងនៅបារម្ភពីរឿងអីបារម្ភខ្លាចរົບប្រាក់រៀបការនឹងអូនមិនបានទោះជាយ៉ាងណាបងមិនឲ្យអូនកំព្រាគ្មានឪពុកម្ដាយហើយក៏គ្មានរូបបងដែរក៏បងចៃណាទូចបងបានយកទៅផ្ញើនឹងម្ដាយធំវា3-4ថ្ងៃហើយតាំបងមានរឿងមួយចង់ពឹងអូនតិចរឿងអីបងឆាន់និយាយទៅលើថាបារាំងចិត្តមកទាពុនទៀតហើយខ្ញុំលើពុនម្ចាស់ផ្ទះខ្ញុំគាត់និយាយប្រាប់មីងពីយប់មិញដែរតាំបងខ្វល់ចិត្តណាស់បងសន្សំបានប្រាក់ពីរៀលទុកក្រោមខ្នើយបងចង់យកទៅទិញម្ហូបបន្តិចបន្តួចដើម្បីរៀបចំសែនព្រានជាមួយតន់ក្រុមនឹងបង្គ្រប់កាញ់ឥឡូវគេចិត្តមកទៀតពុំទៀតប្រាក់ពីរៀលបើបងយកទៅបងពុនក៏មិនគ្រប់ផងបងជួយកាប់ស្លឹកឲ្យអូនមកផ្លែតរារែកចិត្តធ្វើអីខ្ញុំដឹងថាបងត្រូវការប្រើវាអឺបងអរគុណអូនហើយថ្ងៃក្រោយបងខំរលួយផងអូនវិញបងទៅហើយចាំ
អូគេកំពុងហោះវ៉ៃអឺដាក់វ៉ៃអឺវ៉ៃកៃកៃទៅបោះអូកៃដាក់នេះអឺវ៉ៃអឺអូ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 កុំហោះអឺអូក្រាន់ម៉ាវាយបានល្អហេបានហើយបានហើយបានហើយបងទៅមានងឹតខ្លាំងណាគិតយ៉ាងមិនទៅបងនោះបានណាត់គ្នារួចទៅហើយថាយប់នេះមានពិភពកិច្ចការជាមួយគ្នាបានមិនទៅមិនបានបងជឿបងតាមរបស់ខ្ញុំខ្ញុំគិតថាបងមិនបាច់ទៅទេនោះមិនងឹតខ្លាំងយ៉ាងនេះបងនៅក៏ច្បាស់តែគិតថាពួកយើងមិនបានទៅទេណែបានរបស់ខ្លួនតែមែនហើយបងជួនចាំស្អែកចាំទៅតោះពួកយើងត្រឡប់ទៅវិញអត់ទៅទៅបងយើងទៅទៅបានយប់ហើយនៅក្នុងមានអង្គជាមរៀងទីតើបានទៅណាមកបង្គំបងស្វាន់បងស្វាន់តាមអូនមកធ្វើអីទាំងកណ្ដាលយប់បែបនេះមកអូនអន់ចាំផ្ទះអូនដឹងគឺនៅរឿងអូននាំឲ្យខ្មាស់គេចិត្តខាងទេរៀបរំកាក់ទៀតតាគ្រប់ទីតាគ្រប់5រៀលហើយណាតាំអូនឲ្យបងមករៀប5កាក់នេះទៀតគ្រប់5រៀលហើយហើយលើមកកាក់ទៀតផងអូនបានប្រាក់មកពីណាអីក៏ច្រើនម្ល៉េះប្រាក់នេះគឺជាប្រាក់របស់ខ្មោចឪពុកអូនថ្ងៃមុនអូនមកដាច់ចិត្តឲ្យបងព្រោះអូនគិតថានឹងយកលុយនេះទៅនិមន្តលោកឆាន់ដើម្បីឧទ្ទិសកុសលជូនគាត់ឥឡូវអូនឃើញបងត្រូវការប្រាក់បង្ការតែដាច់ចិត្តចាំឲ្យបងបង្គ្រប់បង្ការទេអូនមានគុណលើបងថ្ងៃក្រោយបងទៅដឹងគុណអូនវិញពូយើងបានគ្នាជាប្តីប្រពន្ធហើយបងនឹងខំសន្សំប្រាក់ហើយធ្វើបុណ្យជូនអ្នកមានគុណរបស់អូនដើម្បីឲ្យសមនឹងចិត្តរបស់អូនវិញអូនគិតលៀបបងត្រឡប់ទៅវិញហើយព្រោះចិ
េះតែកំរើកភ្នែកឆ្វេងអូនបារម្ភខ្លាចតែមានរឿងទេអូនលាបងសំហើយណាបានថាតាំងពីដំបូងម្លេះប៉ុន្តែលោកថោមឯងមិនជឿសម្ដីខ្ញុំអើឃើញទេជប់ទៅលុបទៅដាក់បាត់បាត់ពីផ្ទះតើរំពឹងអីវាខ្លួនវាជាស្រីមិនសមជាស្រីបើតើតើប្រទៅយកប្លុកអើយជប់រួចទៀតទៅបើថាមិនពេញចិត្តទេឲ្យវាចុះចេញពីផ្ទះទៅវាសោះទៅអស់បាយផងអូមីងអើខ្ញុំសុំតោះខ្ញុំរវល់តែជាប់និយាយជាមួយបងសវណ្ណតែជប់យូរបន្តិចសូមពូមីងមេត្តាកុំខឹងនឹងខ្ញុំធ្វើអីមិនបាច់និយាយពីបអានហានទៀតទេយកប្រវែកនេះចាក់ចេញពីផ្ទះអញទៅតាន់ហេតុអីក៏ក្មួយដើរមិនចេះគិតគូរវែងឆ្ងាយសោះអញ្ចឹងឥឡូវនេះនេះក្មួយខឹងនឹងក្មួយខ្លាំងណាស់ហើយតើឲ្យពូធ្វើយ៉ាងម៉េចទៅខ្ញុំកន្លែងណាស្នាក់នៅទៀតទេសូមអូននឹងមីងតើមិនដឹងខ្ញុំជិះទៅផ្ទះធ្វើអីខ្ញុំសុំបងណែឆាប់ចេញឲ្យផុតពីផ្ទះអញទៅអញមិនត្រូវតាមមនុស្សស្រីដូចយហងឯងនេះទេតើឆាប់ចេញទៅតើមិននៅដីស៊ីបាយអស់ឬតខ្លួនវាអញទៀតអ្នកមីសូមអ្នកមីអនុញ្ញាតខ្ញុំផងកុំឲ្យខ្ញុំទៅណាអីខ្ញុំគ្មានអ្នកណាទីពឹងទៀតទេមិនប្រាប់ឲ្យហោះឯងចេញទៅទេទូមីខ្ញុំលេហើយអ្នក
អូនគេខាងនឹងអូនមកជួបបងកាលពីយប់មិញនេះអីគេបណ្ដេញអូនចឹងឈប់ឲ្យអូននៅជាមួយទៀតហើយបងសិវាអូនសុំផ្ញើខ្លួននៅជាមួយបងផងបានទេតំអូនអូនត្រូវគេបណ្ដេញចេញពីផ្ទះព្រោះតែបងឈប់ជុំតើអូនបងទទួលយកអូនថ្ងៃនេះធ្វើជាប្រពន្ធរបស់បងព្រោះតែបុត្រយើងមិនបានរៀបការមែនតែយើងបានស្រឡាញ់គ្នាដោយស្មោះទោះរៀបការឬមិនរៀបការវាមិនសំខាន់ទេសំខាន់ទឹកចិត្តដែលយើងស្មោះអ្នកខ្លះរៀបការអស់រាប់រយរាប់ពាន់តែចិត្តមិនស្មោះស្ម័គ្រក៏មិនអាចរួមរស់ជាមួយគ្នាបានដែរអេឆាប់រើលឿនទៅប្រាំងបដាល់ហើយទៅទៅនេះឆាប់រត់ទៅពួកប្រាំមកឥឡូវហើយនេះតាតាតាឆាប់រត់ទៅឥឡូវឡើងហុយដាក់ទៅអាចក្រៃជូហេហេតើนี่นี่ชับเจนเนาะพวกบรังไปจบรับภูมิยังไงมึงก็สิ้นจังประหารจิตพวกเกรถตะมนต์ปาตางต่อชับเต้จ่อรถอ่ะฮึรถที่เต้าAttachez-les et emmenez-les au bureau du chef de la commune. Oui, monsieur. Oui. Pour qu'on m'y ait tout, ban de pour l'eau. Chape qu'on m'y ait tout, ban qu'on. Faut jamais. Allez.Tous ceux qui n'ont pas encore payé devront s'en acquitter absolument aujourd'hui. Mon cœur bon se vante. En cœur une thé. Très bien. Mon âge en thé.
ងសវណ្ណខំតាមរកស្ទើស្លាប់ស្មានតែចប់ខ្នោះនឹងគេទៅហើយខ្នោះមែនតែនបងមិនជាប់ទេតែបងជាប់ខ្នោះចិនខ្នោះចិនបងសវណ្ណមកអស់ចិត្តពីខ្ញុំហើយមែនទេខ្ញុំខំស្រឡាញ់បងខំដាររកបងខ្លាចបងទៅជាប់ខ្នោះមកជាជាប់ចិត្តទៅអ្នកផ្សេងទៀតមកបងចង់ជាប់ខ្នោះចិត្តខ្នោះថាស្អីគេនោះក៏ត្រូវតែជម្រាបបញ្ជីជាមួយខ្ញុំឲ្យស្អាតសិនដែរអូនចំគួនខ្នោះចិត្តតែបងជាប់គឺរស់អូននឹងហើយក៏មិនមានពេកតោះចាំតែផ្ទះវិញតែមិនឲ្យចូលទេហេតុអីមិនឲ្យចូលទេសុំយកបាយឲ្យប្តីខ្ញុំមកផ្លែក៏មិនបានដែរបញ្ជាពីលោកធំថាមិនឲ្យចូលលោកប្រកាសអញ្ចឹងមែនទេត្រូវហើយម៉ាដាម si vous avez l'argent pour payer l'impôt je vous permettrai de voir votre mari គាត់ថានាងមានយកលុយមកទេបើនាងមានលុយបងពុនទើបគាត់អនុញ្ញាតឲ្យជួបប្តីនាងលោកថៃអើយបើសិនជាខ្ញុំមានប្រាក់ក៏ខ្ញុំមិនបណ្តោយឲ្យប្តីខ្ញុំជាប់ខ្នោះដូចនេះដែរគឺនេះទេ elle n'a pas d'argent si elle n'a pas d'argent son mari ne sortira pas d'ici បើនាងគ្មានប្រាក់ប្តីនាងក៏មិនអាចចេញពីទីនេះបានដែរខ្ញុំមិនមែនសុំលោកឲ្យបានលែងប្តីខ្ញុំទេខ្ញុំគ្រាន់តែសុំយកបាយអត់ប្តីរបស់ខ្ញុំមិនក៏លោកដាច់ផលទៅតាមម្លេះកោកោ allez que vous êtes méchant et faites du mal aux autres arrêtez là mettez là avec les autres j'ai approuvé la grand-mère តែលោកធំលោកប្រាអំណាចមកលើខ្ញុំនិងជាតិខ្ញុំជ្រុលពេញហើយលោកដាក់ខ្នោះប្តីខ្ញុំមិនទាន់អស់ចិត្តឥឡូវចង់ដាក់ខ្នោះប្រពន្ធទៀតទេលោកធ្វើច្បាយលើខ្មែរលោកមើលឃើញតែប្រាក់មួយមុខប៉ុណ្ណោះចង់ខ្មែរធ្វើស្រែមិនបានចង់ខ្មែរដាច់ពោះស្លាប់ក៏លោកមិនជឿក្បាលអ្វីទាំងអស់លោកគិតតែបង្ខំទៀតប៉ុននេះឬអ្នកអាណត្តិជាបាក់ខ្មែរណែនាងឲ្យចង់ស្លាប់បានជាប្រាសំដីផ្លោះផ្លោះយ៉ាងនេះ si quelqu'un veut bien payer pour elle je libère son mari គាត់និយាយថាបើនរណាមួយមានលុយបងប្អូនគាត់នឹងលែងប្តីភៀមគ្នាខំមកអំបោគេនឹកថាបានប្តីឯងមកជាមួយគ្នាមើលទៅឯងក៏មិនទាន់មានប្រាក់បងឲ្យគេដែរឥឡូវគ្នាសម្រេចចិត្តបងឲ្យប្តីគ្នាមិនឯងចាស់នឹងឯងមានទឹកចិត្តចំពោះគ្នាយ៉ាងនេះគ្នាអស់ចិត្តទៅហើយឯងយកប្រាក់នេះទៅបងឲ្យគេចាស់ក្រែងឆាប់បានប្តីមកវិញតោះតោះធ្វើបានខ្ញុំមានប្រាក់5រៀលអាយុតិធនខ្ញុំបងជូនហើយប្រាក់ចង្វាយធំរបស់លោកឲ្យដោះលែងប្តីខ្ញុំភ្លាមរយបំលែងមកដល់ឡើយទៅទៅទៅដល់ឡើយណាធ្វើបាបគេមិនល្អទេឆាប់ដល់ឡើយគេទៅមិនត្រូវធ្វើចឹងទេបងរួយហើយមិនលោកមិនដល់ឡើយប្តីខ្ញុំទៅដល់ឡើយទៅឡើយទៅទៅតែឡើយគេទៅអែនឡាត់នេះថាបាយPourquoi ne libérez-vous pas son mari? Impossible. Quand tous seront payés, je libérerai tout le monde. Quand t'as l'air, maman, t'es. Toi, t'es net, t'es en crier. Yo, oui, ma bonne pour le fin. T'es quoi l'air, man? Tiens, le prang. L'eau, un sac, l'eau. Trouve le comment, comment, hein? L'eau, tchon, tchon, quoi, comment, c'est maman? Pas, maman, hein? T'as l'eau, pas, comment, c'est ça, hein? Elle dit que vous traitez les gamotiens comme le mec. Arrêtez là.Et mettez-la avec les autres. Tiens, boule avec la même! Oh! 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 O
ឯងបានបើទៅអូអូយកូនធ្វើបាបខ្ញុំអីខ្ញុំធ្វើតាមបញ្ជារបស់គេទេសូមមេត្តាខ្ញុំផងទៅកូនធ្វើបាបខ្ញុំលោកថៃលោកចៃបារាំងលោកឯងប៉ុនចេះគប់គួរចង្វាយនេះបើលើកកន្ត្រូលសង្កត់សង្កិនខ្មែរគ្នាឯងខ្ញុំធ្វើតាមបញ្ជាគេឥឡូវនេះចង់គប់គួរពីយើងចាំយើងជួលរង្វាន់ឲ្យសមចិត្តលោកម្ដងទល់តែដល់ខ្លួនអើយបងប្អូនក៏ធ្វើបាបខ្ញុំទៅប្រាប់ពីបែបនេះបាយរោបាយមុននេះខ្ញុំឯងសាហាវជឿបារាំងទៅទៀតបាក់វ៉ៃហឺម៉ែណៃទៅទៅទៅខ្លាំងខ្លាំងទៅបាយទៅម៉ែថៃបាយទៅបាយខ្លាំងខ្លាំងទៅបាយខ្លាំងខ្លាំងទៅទុកខ្ញុំសុំទោសណាសុំទោសខ្ញុំគ្មានចេតនាទេខ្ញុំវាយបារាំងតែវាផ្លាត់ត្រូវយេវាយបារាំងទៀតទៅអាយអូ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 យដល់ដល់វ៉ែដល់ដល់ឈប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 ់មកដែរមកដែរឡើងតាមពីឯតោះកុំឲ្យព្រោះលឹកមកដែរមកដែរមកដែរអូស្លាប់ទៅអញងាប់បាត់ហើយងាប់បាត់ទៅហើយហើយហើយបានហើយបងប្អូនទាំងអស់គ្នាលោកប៉ាដែលស្លាប់បាត់ទៅហើយបងប្អូនទាំងអស់គ្នាយើងមកគ្នាទៅវាយបារាំងនៅកំពង់ឆ្នាំងទៀតតោះតោះតោះសាច់សាច់មានរឿងធំហើយសាច់មានរឿងអីនិយាយមកចុះលោករឿងសេដងបាត់ដែរត្រូវមានសុខភូមិក្រាំងលៀវសម្រាប់អត់ហើយទៀតហ៎អាយនិយាយពិតមែនទេបងអាយសាយនេះបោះហើយមិនក៏អ្នកសុកទាំងអស់នោះធ្វើប្រទេសដាក់បែបនេះសាយឆាប់តារីកាប្រាប់លោកច្បាយធំលៀបទៅទៅបានទៀតបានមកទៅជាមួយខ្ញុំតារីកាជូនច្បាយធំជាមួយខ្ញុំបានទៀតម៉ាម៉ាម៉ាអូម៉ាតាបំពាក់ខ្សែកអោយសម្រាប់ចៅមានជាជំនះឈ្នះអស់មាសត្រូវគ្រប់ពេលវេលាទៅចៅណាអង្គមតាយើងត្រូវការសេរីភាពយើងត្រូវការសេរីភាពនៃដាវសុខម៉ែអូនៃដាវសុខម៉ែអូមិនត្រូវឲ្យបារាំងមកស្កកកខ្មែរទៀតទេយើងត្រូវតស៊ូយើងត្រូវតស៊ូយើងត្រូវការសេរីភាពយើងត្រូវការសេរីភាពយើងត្រូវការតស៊ូយើងត្រូវការតស៊ូ
យកមកណាប្រាំងសុខយកមកណាកោខ្មែរទៀតទេតស៊ូតស៊ូតស៊ូត្រូវតែតស៊ូត្រូវតែតស៊ូយើងប្រកាសសេរីភាពយើងនេះខ្លាតស៊ូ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 ដៃប្រាំងចិត្តឯខ្មែរដៃប្រាំងចិត្តឯខ្មែរត្រូវតែតស៊ូត្រូវតែតស៊ូដៃប្រាំងចិត្តដៃប្រាំងចិត្តត្រូវការសេរីភាពត្រូវការសេរីភាពត្រូវតែតស៊ូត្រូវតែតស៊ូយើងត្រូវការសេរីភាពយើងត្រូវការសេរីភាពដៃប្រាំងចិត្តអោដៃប្រាំងចិត្តអោចាប់ហើយនេះពុកអ្នកស្រុកគេរត់ឲ្យពុកពុកឆាប់រត់ទៅពុកមែនហើយអ៊ំឆាប់រត់ទៅពួកបារាំងចូលមកដល់ហើយមែនហើយអ៊ំឆាប់រត់ទៅពួកបារាំងវាប្រកាសជាលេងសក់ចិត្តវាច្បាស់ជាមករើពុកពុកឆាប់រត់ទៅឆាប់រត់ទៅមែនហើយអ៊ំឆាប់រត់ទៅទេបាច់ខាតពុកមកទេរឿងនេះពុកមានមធ្យោបាយដោះស្រាយហើយពួកឯងឆាប់យកខ្សែចង់ពុកព្រៀមទៅពុកមិនបានទេកុំនិយាយទៀតធ្វើការតាមពុកទៅតោះពួកយើងនាំគ្នារត់ទៅតោះតោះឯងនឹងចាំមិនទៀតមិនចង់ពុកទៅឯងបងពូចុះមិនទៅទៀតពួកបារាំងមកដល់ទីនេះពួកឯងមិនបាច់នៅបារម្ភពុកទេពុកមានមធ្យោបាយហើយឆាប់នាំប្អូនស្រីឯងរត់ទៅលាក់ខ្លួនទៅបើបារាំងចាប់បាននាំទៅមានបញ្ហាវែងឆ្ងាយទេទៅឆាប់នាំប្អូនស្រីឯងរត់ទៅមកមកMon Dieu résident, aide-moi s'il vous plaît.Laissez-moi vous expliquer. Monsieur Bellès est mort. Il est irremplaçable, vous comprenez? Je sais. Aujourd'hui, vous me voyez ici. Regardez-moi dans les yeux. Je suis prisonnier. Je vous demande... Pardon, ma personne. Qu'est-ce que vous? Je n'ai pas besoin de vos excuses. Vous êtes vraiment des bêtes dans ce village. Vous allez apprendre à me connaître. Je vais tous vous arrêter. Attrapez-les! Pardon, monsieur Ming. Taisez-vous! Je veux pas le savoir.Vous êtes le chef du village et vous êtes le seul responsable. Il n'y a vraiment que des bêtes ici, hein? Maintenant, il va falloir commencer à penser à payer les pots cassés. Alors attrapez-les et emmenez-les tous au pot. Oui, oui. Allez!ក្រោយព្រឹត្តិការណ៍ថ្ងៃទី18មេសាបន្ទាប់ពីរេស៊ីដង់បាដេសស្លាប់
ក៏មានព្រឹត្តិការណ៍មួយទៀតដ៏គួរឲ្យរន្ធត់កើតឡើងគឺរេសេដង់បូលេវាំងស៊ុបពេរីយើបានដឹកនាំកងកម្លាំងប្រដាប់អាវុធមួយកងធំចុះមកបង្ក្រាបអ្នកស្រុកបះបោនៅឃុំក្រាំងលាវព្រឹត្តិការណ៍នេះបានធ្វើឲ្យអ្នកស្រុកឃុំក្រាំងលាវនិងប្រិយខ្មែរមានការភិតភ័យជាខ្លាំងហើយនាំគ្នារត់ចេញពីភូមិទៅពួនលាក់ខ្លួននៅលើភ្នំតាបាំងចំណែកក្រុមបះបោដែលដឹកនាំដោយជួននឹងនៅក៏បាននាំគ្នាដេញវាយបារាំងយ៉ាងអង់អាចក្លាហានដាក់ពួកយើងមកដល់គ្នាហើយបងឆ្លុតទៅពួកបារាំងមកច្រើនណាមើលទៅពួកយើងមិនអាចទប់ទល់ឈ្នះទេឆាប់នាំគ្នារត់ទៅតោះអូកុំមកដល់ស្គប់រត់ទៅស្គប់ស្គប់រត់បាញ់បបាក់ជើងឡាស្គប់បាញ់ទៅអូឡានឡានវ៉ាអឺរុកខ្លួនឡោះអរុកអរុកអរុកអំមកចាំអូយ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 ជាប់ជើងដែរជាប់ផុងជើងអញអើយអត់ណាកុំចូលមកកុំចូលមកបាញ់បាញ់អញបាញ់អើយបាត់បាត់ណាស់ណាស់ណាស់ស្អីអត់ទៅបាញ់ទៅទៅអូយអូយ
Nasim! Kumrat! Kumrat! Nasim! Mayo! Magnet! កុំគិតពីខ្ញុំអីបើខ្ញុំស្មោះយ៉ាងហោចណាស់ក៏ខ្ញុំមានឈ្មោះទុកឲ្យខ្មែរចំនួនក្រោយបានដឹងផងអ្នកទាំងអស់គ្នាឆាប់រត់ទៅឆាប់រត់ទៅរត់ទៅទៅរត់ទៅចូលដៃក្នុងដៃ
យកបាយទៅចុកកូនឯងទៅតន់អរគុណកំប្រួយអីមិនបាយហើយកើខត់ទៅកូនខ្ញុំធ្វើបាបពុកខ្ញុំអីខ្ញុំសូមបងសូមបងលោកមកពីដើមលឿនខ្ញុំខ្លាចណាស់លោកអើយខ្ញុំធ្វើបាបពុកខ្ញុំអីទៅទៅលឿនដើមលឿនHey!
ទៀងគំរាមផែនដីតែលឿនខ្មែរទាំងប្រុសស្រីរងទង្វេទាំងមកចាប់ឡើងជុសងយ៉ាងនេះយើងលីយើងលីក្នុងកម្មអង្គនេះគុំបារាំងរឿងស្វស្វាដល់លឿនអូចាប់ឡើងដល់លឿនដល់ហេគេមើលមកទៀតដល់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 របស់ជួយរបស់ជួយមកវិញទៅពួកខ្ញុំមិនដឹងអីទេកុំកុំបាក់ពួកខ្ញុំអើយមិនដឹងពួកឯងសម្លាប់អ្នកធំរបស់យើងហើយនៅថាមិនដឹងទៀតពួកឯងចងប់ហ៎ចាំឲ្យពួកគេភ្លាមពួកគេគ្មានដឹងអីទេគ្មានដឹងអីទេចាប់លែងគេទៅយកគេលែងទៅលើច្បាល់លែងទៅលើច្បាល់លែងទៅធ្វើបានទេរកគេព្រៃពួកគេសម្លាប់យើងមិនខាត់ហើយខាយគុំខប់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 បាទបាទមកពីពួកបារាំងឯងទាំងអស់គ្នានេះជៀបសង្កត់ធ្វើបាបអ្នកខុសខាងនេះរបស់យើងនេះតើពួកយើងត្រាំមិនបានព្រៃកណ្ដូកមកដែរណែតើលោកជំនួសឬក៏ដេកឆានដើម្បីតែមនុស្សស្រីទន់ខ្សោយក៏ពួកលោកមិនលើកលែងឲ្យដែរSilence, silence. Écoutez, je voulais savoir si vous êtes des hommes ou des bêtes. Quoi, papa? Ma chambre, ta nana chie manou, nana chie sapte le chano, t'en a créé chambre d'ap. Réhé chie na chak kampu chie, prébat son d'ach si se wat, chom chak prapong hera ré, boraman pra, kounai, kai kai fa, sula lai, pe chau krong kampu chie thupadei. Rung ban, prèk d'amre hyul khun tha,អ្នកស្រុកនៅក្រាំងលាវទាំងមូលបានប្រព្រឹត្តខុសមុនដោយពួកគេបានសម្លាប់លោករេស៊ីដង់ប៉ាដេសអ្នកបកប្រែខ្មែរម្នាក់និងកងកម្លាំងរក្សាស្រុកម្នាក់រស់តាហេតុដ៏ធំនេះហើយទើបបណ្ដាលឲ្យមានកើតចលាចលពេញឃុំក្រាំងលាវព្រះរាជប្រកាសត្រាស់បង្គាប់មានដូចតទៅនេះប្រកាសមួយត្រូវបង្គាប់ជាដាច់ខាតឲ្យមនុស្សជាតិខ្មែរដែលមានឈ្មោះនៅក្នុងបញ្ជីឃុំក្រាំងលាវទាំងឡាយណាដែលរត់ចោលផ្ទះសំបែងឲ្យត្រឡប់មកលំនៅឋានរៀងរៀងខ្លួនវិញបើជំនារឹមទៅទឹកកំណត់15ថ្ងៃគិតពីថ្ងៃទី30ខែអាវីរិលឆ្នាំ1925ជននោះនឹងត្រូវមានទោសចំណែកទ្រព្យសម្បត្តិនឹងដាក់បញ្ចូលទៅក្នុងឃ្លាំងព្រះទ្រព្យប្រកាស២គិតពីថ្ងៃទី30ខែអាវីរិលឆ្នាំ1925តលតែមានបង្គាប់ថ្មីទៀតឃុំក្រាំងលាវនឹងទៅបដូរឈ្មោះថ្មីហៅថាភូមិទេរឆានវិញកំណត់យ៉ាងតិច10ឆ្នាំគឺពួកបារាំងឯងទេដែលចាក់ខ្មែរទេរឆានមិនមែនអ្នកភូមិក្រាំងលាវខ្ញុំទេ
Écoutez, vous voulez savoir si vous êtes des hommes ou des bêtes? Je vais vous le dire. Quand Prabha, au sapin de chan, aïe de gardien, mais c'est pas moi à tété. Au aïe de la tête de l'op, moque neuf pour pire de chan, aïe de rien, rien, l'un de job. Aïe, n'est-ce pas de gardien? Très bien, tchoum, de cock like. ลบองชวนពួកយើងរងចាំលបងត្រឡប់មកវិញអើយហេតុអីក៏ចូលទៅយូរម្លេះនោះយូរដល់ហើយនេះពួកគេយកបាយទៅឲ្យប្តីប្តីហើយមិនក៏មិនឃើញចេញមកអីក៏យូរខ្មែរហ្នឹងមិនក៏យូរមែនណោះមិនបានជាយូរអញ្ចឹងចាំមើលតែទៀតមើលក្រឃើញមកដល់ហើយមែនណាចេញមកហើយនោះចេញមកពួកគេចេញមកហើយមែនណាពួកគេចេញមកសួរគេមើលតែយ៉ាងម៉េចខ្លៃខ្លាំងមែនណាចង់ដឹងដល់ហើយមែនមានខិតបានសវណ្ណទេអត់ទេសវណ្ណប្តីឯងមិនឃើញជាប់នៅក្នុងនោះទេហេតុអីក៏ពួកគេថាមិនឃើញឬក៏ពួកគេលាក់នឹងខ្ញុំមិនហ៊ានប្រាប់សំទៅថៃមានខាត់ប្តីខ្ញុំទេខ្ញុំមិនមានអាយស្គាល់គ្នាពីកាលណាដែរទៅមកសួររកប្តីមិនមានអាយគ្នាភ្នែកទេបើចង់រកមិនក៏មិនទៅរកខ្លួនឯងទៅសំទៅថៃខ្ញុំសួរមិនទំនងមែនហើយតែសំថៃមានប្រសាឲ្យស្រួលបុលផងព្រោះជើងជាខ្មែរដូចគ្នាតាមែនហើយយ៉ាមានឯងចង់មកបដាយើងផងមិនឡើងចាំងណាស់ទៅពួកនឹងឯងបានសម្លាប់អ្នកធំយើងម្នាក់មកយៀបពួកនឹងឯងនេះបានតែបាញ់ចោលអស់មួយស្រុកដើម្បីទុកជាធ្នោជូនលោកធំរបស់យើងរឿងស្លាប់ជាការធម្មតាទេថៃបើអ្នកស្រុកក្រាំងលាវមិនស្លាប់នឹងក្របកំភ្លើងរបស់ថៃក៏គង់តែស្លាប់នឹងចាស់ជរាឬស្លាប់ដោយរោគគៀបផ្សេងផ្សេងដែរយ៉ាមានស្អីគ្នានេះរឿងងាត់ណាស់តើថយចេញទៅយើងមិនត្រូវការនិយាយជាមួយអ្នកភូមិដូចឆានដូចជាពួកនឹងឯងនេះទេចេញទៅទៅចឹងទៅមកពីគេទុកដាក់ខ្មែរដូចជាសត្វដែលរិឆាននឹងហើយបានជាមានរឿងរ៉ាវធំដល់ប៉ុណ្ណឹងខ្ញុំស្មានថាលោកមានចិត្តជាខ្មែរតើខ្ញុំមកសួរលោកទៅថយចឹងទៅទៅថយថយទៅនេះតើចាំជាចៃបារាំងមែនស្រុកខ្មែរលើមិនរួចពីខ្ញុំគេមកពីមានថៃច្រើនបែបនេះហើយតែនៅចាំតាំងរំចឹងបារាំងមកមកស្វាន់តើបងនៅទីណាបងនៅទីថាអូនកំពុងតែរង់ចាំផ្លូវបងបងនៅទីណាอ
ិតកំព្រាសង្ឃឹមលើអ្វីអត់បច្ចាខ្សែបើថ្លៃមិនឃើញមកវិញអត់ជាបងចុះផងតាន់តាន់តាន់បងធ្វើបងចុះផងតាន់តាន់តាន់បងធ្វើបងចុះផងតាន់តាន់បងមិននឹកស្មានថាបងនឹងជួបអូនមិនកូនទៀតទេចាប់បងបាត់មកទៅណាជាច្រើនថ្ងៃតើបងទៅពួននៅឯណាបងបានទៅដល់ភូមិស្ទឹងធ្លាយទៅដល់បរបោឥឡូវបងគិតមិនអមអូននឹងកូន
ព្រឹកចុងយប់នេះយើងរត់ទៅនៅខេត្តពោធិ៍សាត់តើអូនទៅទីមិនស្រួលតែដឹងបងព្រោះលោកអាចទៅបាត់ប្រកាសឲ្យអ្នកស្រុកដែលពូនក្នុងព្រៃត្រឡប់មកលំនៅវិញទាំងអស់ហើយបើសិនជាមានឈ្មោះណាមិនត្រឡប់មកវិញទេនឹងត្រូវមានទៅជាប់គុកពី2ខែទៅ3ឆ្នាំតើដែលយើងរស់នៅក្នុងស្រុកគេក៏ដូចជាយើងពូននៅក្នុងព្រៃដែរមករៀបការគេសិតដឹងគេមកជាចាប់យើងចុះទៅធ្វើទៅធំជាងនេះទៀតផងក៏មិនដឹងណាហើយនៅទីនេះទៅបងពីព្រោះថាអ្នកស្រុកគ្រប់គ្នាគេវិលមកវិញស្ទើរតែអត់ទៅហើយយើងចង់គេចាប់បានប្រមាណដែរអូនចាប់បានក្រែដែរតែគេចាប់តែពួកមេមេទេចំណាយបងពិតមែនតែមិនធ្វើមេកាយគេកាយបងក៏បានវាយទៅហេតុបារម្ភនឹងគេដែរអូនបានសឹកដឹងអស់ហើយគ្មានអ្នកណាគេឆ្លៃដាក់បងទេហើយមានអ្នកដៃដល់ខ្លះទៀតគេបានរួចខ្លួនត្រឡប់មកវិញព្រោះថាគេចេះដោះស្រាយហើយក៏គ្មានផលតាំងដែរបើអូននិយាយដូច្នេះបងក៏មិនទៅណាទៀតដែរសុខចិត្តរស់នៅក្នុងភូមិរបស់យើងនេះរហូតទៅចុះឃុំក្រាំងលាវត្រូវបានដាក់ងារហៅថាភូមិដេរឆានរយៈពេល10ឆ្នាំប៉ុន្តែក្រោយមកបានអ្នកម្នាងដែលជាព្រះមេត្តាព្រះអម្ចាស់ក្សត្រីពិនដារ៉ាសុំឲ្យកែប្រែឈ្មោះភូមិដេរឆាននេះមកហៅថាឃុំក្រាំងលាវិញរាជខ្មែរបានបន្តការតស៊ូប្រឆាំងជាមួយនឹងរាជការបារាំងសេះរហូតដល់ឆ្នាំ1953ខ្មែរបានទាមទារឯករាជ្យជាតិពីបារាំងបានមកវិញគឺដោយស្នាប្រហ័សព្រះបាទសម្ដេចព្រះនរោត្តមសីហនុវរ្ម័នព្រះបិតាឯករាជ្យជាតិជាចាប់ក្របជុះសងការី